តែសម្ដេចដេចព្រមុករិយរដ្ឋភិบาลគូមានវិធីនាកាសបែបណាលើក្រុមហ៊ុនស៊ីងបៃអូថេករណីមានការរិគុណថាមានការគៀងគរកុយុនរាប់រយលួចទៅកាប់ឈើឆ្លិចក្នុងដំបន់ប្រៃលង់ ក្រចេះដើមឈើឆ្លិកនៅក្នុងដំបន់ព្រៃលង់ត្រង់ចំណិចអូកំបៅអូក្រូចអូចាច្របស្្វាយភ្នំចាំម៉ែនៅកណ្ដាលផ្សេងផ្សេងទៀតស្ថិតក្នុងភូមិសាខឃុំកំពង់ចាមស្រុកសម្បូខេត្តក្រចេះត្រូវបានក្រុមឈ្មួញជាច្រើនក្រោមស្លាកក្រុមហ៊ុនសិង្ហបៃអូថេកលួចកាប់ដឹកលក់ធ្វើអាជីវកម្មជាប្រចាំរាល់ថ្ងៃអស្ទើរទាំងស្រុងគឺនៅសល់តែគល់ឈើតែប៉ុណ្ណោះសេចក្តីរាយការណ៍ខាងលើបន្តថារយៈពេល3ខែដំឆ្នាំ2022នេះក្រុមឈ្មួញចាប់ផ្ដើមសម្រ وق កាប់ឈើឆ្លិកក្នុងដំបន់ព្រៃលង់ដឹកតាម រថយន្តកូនកន្ត្រៃរាប់រយគ្រឿងទាំងយប់ទាំងថ្ងៃចូលទៅក្នុងក្រុមហ៊ុនស៊ីបៃអូថេកដើម្បីខ្លាចជាឈឺស្របច្បាប់លើកឡើងរថយន្តជីដុបដឹកចេញទៅលក់នៅក្រៅស្រុកក្នុងមួយយប់មួយយប់ចាប់ពី8ទៅ15គ្រឿងរថយន្តជីដុបជាច្រើនរយថ្ងៃផ្ដើមចេញពីចំណុចនេះមហាជនបានរិះគន់និងដាក់ជាសំណួរតើករណីនេះជាភេបកំសោយរបស់លោកសៃសំអលអឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងបរិស្ថានមែនឬតើមិនមានវិធានការច្បាស់លាស់ទៅលើលោកឆៃដួងសាវុតប្រធានមន្ត្រីបរិ ថានឹងលោកសាំងសុខត់នៃដែនជំរុកសັດព្រៃព្រៃឡង់ខេត្តក្រចេះក្នុងការទប់ស្កាត់និងបង្ក្រាបការកាប់បំផ្លាញព្រៃឈើនិងដឹកចិញ្ជូនឈើពីសំណាក់ឈ្មោះទឹករ៉ែចរក្រោមស្លាកក្រុមហ៊ុនស៊ីងបៃអ៊ូថេកលួចកាប់បំផ្លាញព្រៃឈើក្នុងតំបន់ព្រៃឡង់មតិដដាលបានបន្តទៀតថាព្រៃឡង់នៅក្នុងទឹកដីខេត្តក្រចេះច្បាស់ជាត្រូវបានរលាយហិនហោចក្រោមស្នាដៃការគ្រប់គ្រងដៃលោកដួងឆាយសាវុតប្រធានមន្ត្រីបរិស្ថាននិងលោកសាំងសុខុននៃដែនកាពីព្រៃឡង់ខេត្តក្រចេះក្នុងពេលដ៏ខ្ល ជាជាពំខាន់ឡើងហើយក្រុមហ៊ុនស៊ីងបៃអូថេកអាចនៅខ្សែធននៅពេលដល់ខ្លៃខមុកក្រោយកັບឈើឆ្លិចយ៉ាងកក្រឹកកុក្រែងបង្កវិនេយសកម្មនៅតំបន់ព្រៃឡង់ខណៈមានការរឹតកុលថាកូនខ្មែរចំនួនក្រោយលេខបានស្គាល់ឈើឆ្លិចនៅក្នុងតំបន់ព្រៃឡង់ទៀតទេបើក្រុមឈ្មោះឈើកុយុនកន្ត្រៃរាប់រយគ្រឿងកំពុងកັບឈើនិងអាចឈើដឹកចញ្ចင်းពីតំបន់ព្រៃឡង់ចូលមកតាមផ្លូវត្រង់ក្រវ៉ាត់ក្នុងដីក្រុមហ៊ុនស៊ីងបៃអូថេកត្រង់នីយមការ 48P 05 95 836 UTM 14 31 190ដោយពួកគេធ្វើសកម្មភាពយ៉ាងរលូនគ្មានតែកនោះក្រុមឈ្មោះឈើចេរក្រំស្លាកក្រុមហ៊ុនស៊ីងបៃអូថេពួកគេធ្វើសកម្មភាពកັບឈើឆ្លិកដឹកចាញ់ពីដបន់ព្រៃឡង់ជាក់ស្ដែងកັບពីពេថ្មីថ្មីនេះក្រុមការងារសារព័ត៌មានយើងបានជួបប្រតិះកូនយន្តកន្ត្រៃដឹកឈើឆ្លិកក្រុមជាបន្តបន្ទាប់រອບសັບក្រឹងនៅចំណត់កំភ្លុកថាត់ក្នុងឃុំកំពង់ចាមស្រុកសម្បូខេត្តកោះចៃ ខណៈនេះដឹកជឿកោយុនកន្ត្រៃនោះបានអាងឋានដឹកលូឲ្យក្រុមហ៊ុន Singbay Othek តម្លៃក្នុង1ម៉ាយគូប100ដុល្លារស្មើនឹង400000រៀលកោយុនកន្ត្រៃដឹកជឿថ្ងៃនេះមានរបសិបគ្រឿងករណីនេះបែរលោកសៃសំអល់មិនមានវិធានការច្បាស់លូឲ្យចម្ពោះលោកដួងឆៃសាវុតប្រធានមន្ត្រីបរិຫານខេត្តក្រចេះនិងលោកសាំងសុខុននាយដែងចម្រោកព្រៃឡង់នេះទេការកាប់ព្រៃឈើនៅតែបន្តអត់មានថ្ងៃឈប់នឹងការដឹកជញ្ជូនផលអនុផលព្រៃឈើ m ចេញពីតំបន់ព្រៃឡង់ខេត្តក្រច តែបំផ្លាញឥតឈប់ឈមហើយបន្តវិនេរសកម្មយ៉ាងធំធេងបំផុតគេរំពឹងថាលោកនាយឧត្តមសេនីយ៍សៅសុខាប្រធានគណៈកម្មការទុបស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិនិងលោកសៃសំអលអព្ភនាយរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងបរិស្ថានគួមានវិធានការច្បាស់លាស់និងតឹងរ៉ឹងបំផុតដើម្បីការពារនិងថែរក្សាប្រទេសជាតិនៃសេសសល់ចុងក្រោយនេះជំវិញបទបៀនលើកឡើងខាងលើគឺជាការពិតដែលរីទេមដើម្បីបញ្ជាក់នៅការភ័នច្រឡំឬជាបទបៀនខ្លាំងៗណាមួយនោះអង្គ ភាពសារពរមានយើងស្នើសូមឲ្យមានការបកស្រាយ២អញ្ញាធមនិងសមត្តកិច្ចពាក្យប៉ុនដែលសារពរមានយើងស្វាគប់រងចាំទទួលការបកស្រាយនៅក្នុងរឿងរលម៉ោងធ្វើកាមដែលយងច្បាប់ស្ដីពីរបបសារពរមាន